ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផ្ដែរឆានែលព័ត៌មានប្រចាំថ្ងៃរបស់នាងខ្ញុំចាសសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាសគឺតេតងទៅនឹងព័ត៌មានមួយក្រោមចំណងជើងថាឆេះដុំហើយលើប្រយ៉ាប្រកាសបែកគ្នាជាមួយប្រូសូនីជាបន្តដោយសារតែហេតុផលមួយនេះចាប្រិមិត្តពុកម៉ែបងប្អូនចា ជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយអ្នកនាងលើប្រជាដែលជាអ្នកលក់អនឡាញម្នាក់ពូកែវោហាស័ព្ទចានឹងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងដោយសារតែផលិតផលរបស់អ្នកនាងល្អប៉ិតៗហើយថែមទាំងធ្វើឲ្យអតិថិជនជាច្រើនចាសរសើរពីផលិតផលរបស់អ្នកនាងថាល្អគ្រប់គ្រប់គ្នាតែម្ដង ចាយ៉ាងណាមិញក្រោយលែងលះគ្នាជាមួយអតីតស្វាមីរួចអ្នកនាងក៏មានចាក៏មានអ្នកស្អំបេះដូងផងដែរគឺប្រូសូនីគេសង្កេតឃើញអ្នកនាងនិងប្រូសូនីតាំងចេញវីដេអូស្វីតៗជាច្រើនរហូតហ្វេនៗជូនពរអ្នកទាំងពីរផងក៏មានចាប៉ុន្តែនៅមុននេះបន្តិចលើប្រយ៉ាចាក៏មានបញ្ហាតិចតួចជាមួយប្រូសូនីខឹងយកតែម្ដង ចាថែមទាំងនិយាយថាដាច់គ្នាហើយព្រោះតែប្រូសូនីគៀបសង្កត់អ្នកនាងបានប្រៀបធៀបថាខ្សែប៉ិនតែតាំងពេកដឹងតែដាច់ហើយជាពិសេសអ្នកនាងស្រឡាញ់ចាអ្នកនាងស្រឡាញ់តែមនុស្សប្រុសដែរនិយាយស្ដាប់គ្នាបានចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងចាសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប